ទឹកលុយមិនដែរអត់ទាំងដឹងអត់ទាំងដឹងទឹកលុយទេលេខទី4មកលវលបងទៅថតខាងបងម៉ាប់ទៅលេខទី4លវលអត់អីបងតិចទៀតគេដោលីងចាំតិចទៀតក៏មកខាងនេះវិញហើយនាំដំណានៅក្រោយស្តាតក្រេ8នៅក្រោយស្តាតត្រង់ក្រេ8ត្រង់ម៉ាប់ឆ្វេងនៅសំរងខេត្តកំពតហ្នឹងហើយម៉ាប់ឆ្វេងខេត្តកំពតយើងហ្នឹងអរគុណអរគុណនៅស្ងៀមអត់មានសេវាបានមានសេវាអូខេអូខេអូខេឥឡូវគេចាប់ផ្ដើមហើយបាទទឹកលុយម៉ាបងថាលៀនលៀនទឹកលុយគឺចំនួន6លៀនរៀលបាទបើគិតជាលុយខ្មែរគឺ1លៀនម៉ាន1លៀនអូ2លៀនគេដាក់ក្រៅ1លៀនទេបាទ2លៀនទេបាទអូឡើង2លៀនទេបាទមកហើយស្មាប់ស្ពេងលូតវៃស្វីស្មាត់ស្លូយលើឲ្យឡំយ៉ៃផ្ទះប្រអប់ពីលើមួយបាទរ៉ែនអូមែនទេបាទអូខេឥឡូវយើងកន្លែងនេះគឺជាកន្លែងយ៉ៃលូតស្វីបាទបួនឈ្នះហ្នឹងហើយបួនឈ្នះហើយបាទហេយកនេះមកចាស់ស្វីចាប់បានចាំ100 200ហើយបែងឆាប់លេបាទនោះមកពីមកចាប់បាត់បាល់ហ៎ហើយបងហើយហើយយកខាង2យកខាង2ពាក់ស្មីរាក់ស្មីហ៎ឥឡូវយើងកុំអីខាត់ពេលយើងជួយសៀមអ្នកមួយមកអ្នកមកមុនសៀមមុនមកអ្នកមកក្រោយយើងសៀតាមពីក្រោយទៅបានស្មើគ្នាហ៎ឥឡូវយើងទៅចែករំលែកការទស្សនារបស់យើងទៅមិត្តភក្តិរបស់គ្នាបាទអូខេឥឡូវសវីបានចេញពីបងឡាំចៃទៅបាទអូខេញ៉ៃបោះបាល់សឡឹងសឡឹងទៅហើយឡងឡងផ្ទះប្អប់មួយគេលេបាត់ហើយអត់ល្អសោះចាំមកចាំមកបងខាងសវណ្ណនៀតមែនបងម៉ាប់ឆ្វេងអូខេឡំយ៉ៃលើរ៉ាពីលើរ៉ាបាទណែម៉ាប់លេខវល់ងាយបាទព្រោះស្អែកវិញគាត់ទៅវិញមកទៅណែក៏លេខវល់ងាយបាទអូមែនទេបាទចាក់ទាំង2 30000បាទលេងឥឡូវប្រូលេងនៅត្រង់រេ8បាទបងមកឥឡូវបងសូនស្មៃបងទុកសូនស្មៃទេមកហើយអូខេអូឥឡូវបងទុកមួយស្មៃមួយសូនទេបាទឥឡូវខាងសៀមរៀបយើងមួយខាងសវណ្ណនៀតសូនបាទមិនឈ្នះ4ទេហ្នឹងហើយមិនឈ្នះ4ទេ4ល្អល្អយកនេះលំដាប់ហើយបាទអេខាងខាងទៀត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 ពីនេះតែទៀតទៀតឥឡូវទៅបាទឡាយតោះបាទមិនសិច2លៀន2លៀនបាទគេទៅហើយក្លឹបល្អណាស់ដាច់បាំងដាច់ឆ្មាត់ហើយមកចាប់បោកប្រឡោះដៃបាត់វៃមិនវៃមិនបង3 2លៀនបាទលេងនៅខេត្តសៀមរាបបាទលេងនៅសៀមរាបតារាងក្រេ8បាទ2លៀន2លៀនបង2លៀនរៀលបាទគាត់ជិះលុយលុយដុល្លារយើង500ដុល្លារបាទមកឥឡូវម៉ាប់ឆ្វេងបោះស្វីសអីហើយលប់ចេញក្រៅនេះទេនេះមួយសូនទៅដល់លាប់លាប់យ៉ាងហ្នឹងហើយបងសុំលុយសវីហ្នឹងហើយចាប់សវីបានមិនខឹមហើយមកគេទៀមិនបានហ៊ានតឲ្យគេ4មិនសូវចេះលេងវិញច្បាស់ហើយប៉ុណ្្នឹងច្បាស់ហើយហ្នឹងឯងប៉ុណ្្នឹងច្បាស់ហើយអូខេល្អអូគលេម៉ាប់បារាយលោកលេងម៉ាប់ហើយលោកបន្ទុក20បាទហ្នឹងឯងម៉ាប់គាត់លេងពើងាយបងអូខេឥឡូវគេឡើយអាពីនេះទៀតឡើយទៀតអឺអាឡូគេឡើយយើងរីករាយទស្សនាជាបន្តទៀតបាទដោយស្វីបានចេញពីញ៉ៃទៅបាទហ្នឹងឯង4ក៏ខ្លាំង2ក៏ខ្លាំងដែរខ្លែអូខេចាប់ពីដល់អូខេបន្ទុកសៀមរាប3សវណ្ណនៀត0បាទសួស្តីបងតេនមើលដែរមែនបងអត់ទៅច្បាស់ជាងបងហ្នឹងឯងទូរស័ព្ទអត់ទៅល្អអត់ឡាយអត់ច្បាស់ទេបងអត់មានទូរស័ព្ទច្បាស់គេ Idol 2ហ្នឹងហើយ Idol 2 Idol 4 Idol 2អូខេ4
ម៉ាប់ឥឡូវគេបីម៉ាប់ទី4គ្រោវិញ4គ្រោវិញបាទឥឡូវបន្ទុក40បាទហើយលើយោហើយ40ហើយបាទហាអត់មានណាក្តីនេះបង15អូយចេញក្រោយបងសៀមរាបប្រកួតជាមួយបងសុវណ្ណសុវណ្ណនេះបងទៅវិញមួយសុវណ្ណនេះហ្នឹងមានបងរាអូអត់ទេរាខាងអង្គរៈទេបងប៉ុន្តែគេជិតចាប់គូលេងជាមួយហើយខាងអង្គរៈហ្នឹងឈឺអានអាសូនឯងហ្នឹងហើយបើឈ្នះខាង4ក្បាយលេងឆ្ងាញ់ទេឥឡូវម៉ាប់លោតស្រីមួយទៀតឯងផ្លែអូខេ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 ឈប់ទាំងឡាំយ៉ៃដៃសតបាទដៃសតបាទល្អមែនទេបាទហើយគឺសុំទូរ៉ាចំពោះការអធិប្បាយបើមានការលើលួសខ្វះខាតអីសុំគុំគុំប្រកាន់បើវីដេអូមិនច្បាស់ក៏ខ្ញុំមិនដឹងមិនដែរបងព្រោះអីវីដេអូព្រោះអីខ្ញុំខ្ញុំចាស់បងឡាយមិនបានច្បាស់ទេគឺហើយទីពីរវាយប់បងចោលសិនរៀបមកហើយโอเคโอเคโอเคโอ้จบบังไฮโอเคตึกลุย2เลียนตึกลุย2เลือนมับนึกปงจับอะเด้บ่มับนึกกระโปดบ่มับนึกกระโปดสวรรณีนึกไข่กระดาลบ่มือมันกัดซ้อบ่จะมือมันกัดบ่อีมือกัดเอาล่ะบันตึกบันดอกอสองคือมานี่บ่5ต้น0บ่เอาล่ะสระพอตึก2นาทีซั่นบ่ព្រៃដាច់ពេកអត់អីអត់មានសុំអីចាស់ទេអានេះសុំជួយស៊ីមួយម្នាក់ទៅទៀតហើយស្អែកគេមានគេលេងទេបាទស្អែកគេលេងមួយគូទៀតត្រកឡើងគាត់លេងទៀតគេលេង2 4មួយគូផ្សេងមួយទៀតស្អែកអីបើសិនអ្នកនេះជួយស៊ីខ្ញុំបានមកខេវីយូមកស្អែកឡើងខ្ញុំឡាយមើលមួយគូទៀតបាទខ្ញុំផ្លេចទេបាទស្អែកយើងជួបគ្នានៅតារាង10មករាមានការប្រកួតជាមួយមួយគូទៀតបាទទៅវិញសុវណ្ណនេះគឺទី4ណាបាទតឲ្យស្មាត់តឌីងដុងឬក៏ស្មាត់ស្គួយបិចស្គួយឌីងដុងមក4 2 4មកខ្លាចតិចអូខ្លាចតិចអើយចាំមកតែចិត្តបងតិចតិចវាអាចមកពីអ៊ីនធឺណិតបងឯងឬក៏យ៉ាងម៉េចបងទីស៊ូស៊ូទីស៊ូស៊ូអូអាយដលអាយដលណោណានៅសៀមរាបត្រាងក្រេ8វាព្រៀលបងអូស៊ីវិញរាយបាទហើយខាង2របស់នេះបាទឥឡូវខាង2គីស៊ីសវិញមួយក្រោយបាទមួយឈ្នះហើយហ្នឹងហើយខាងមុនគ្នាបាទអត់ទេបងវាអត់ច្បាស់បងអញ្ចឹងគឺខ្ញុំនឹងស្រីឲ្យច្បាស់តិចផ្លែណោដីសុតបាទអត់ច្បាស់ទេបងអើយអត់ច្បាស់ទៅហ្នឹងហើយច្បាស់ទេហ្នឹងហើយខ្ញុំមកដឹងគឺមិនដែរបើអត់ច្បាស់ចឹងកុំកុំពលឺអូកុំពលឺហើយលោឡាញ់ចឹងហ្នឹងនេះលោច្បាស់ហើយនេះប៉ុណ្ណាណប៉ុណ្ណាណាអឺស៊ីគ្រីបរ៉ាមកជឿមកស៊ីស៊ីបរ៉ាមិនមែន6-0មកឥឡូវ1ទល់នឹង6បាទសើច្បាស់មកអូអត់ច្បាស់អត់ដឹងធ្វើម៉េចយកទៅសាប់ចាយហ្នឹងហើយបងឡាយយកទៅព្រឹលហ្នឹងហើយបងហ្នឹងហើយពង15មកឈ្នះចាញ់ស៊ូស៊ូបងមកចាំងពលឺបងឥឡូវខ្ញុំមកថយពលឺបន្តិចແມ່ប៉ុណ្ណាមិនដែរឡើយអាយបាត់បាយបាត់បាយចាំងភ្នែកកឡាកោនៅកូរ៉េ8បាទនៅក្រោយស្តាតបងសៀមរាបបងហ្នឹងហើយ6-1បាទបន្ទុកលើ6-1ហើយឥឡូវសវិកពួងមកចេញពីឡាំចៃទៅទៀតហើយបោះខ្លីៗទៀះប្រអប់មួយល្អមែនទេម៉ាត់ម៉ាប់ចាក់ស៊ីអត់បានទេបាទហ្នឹងហើយម៉ាប់ចាក់ស៊ីអត់បានទេបាទឡៃញ៉ៃលុស៊ី7 3គ្រាប់បាទឥឡូវលទ្ធផលម្ដងអសនគឺ7-1បាទឥឡូវចាំមើលជាបន្តទៀតបាទវិញអ
ាន់មានរ៉ៃដលហ្នឹងហើយអូខេអូយ៉ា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 ពីលើបាំងបាទប៉ះដៃបាទដៃឆ្លួយបាទហ្នឹងហើយបានណាស់ច្បាស់ហើយគេលេងនៅខេត្តជឹងរៀបបងមានលេងនៅបាញ់ទេប៉ុណ្ណឹងអូខេប៉ុណ្ណឹងគេប៉ុណ្ណឹងក៏បានហ្នឹងបានហើយច្បាស់ហើយអូខេច្បាស់ហើយខាង6ខាង7ខាង4បាន7បន្ទុកហើយខាង2បាន6បាទឡើយចាំមើលម៉ាប់ឆ្វេងលុតស៊ីមួយទៀតហើយបាទបោះហើយប្រអប់ធ្ងន់ណាមកទៀងហេឡាំយ៉ៃទៀះខ្លីខ្លីដីសុំបាទអូល្អណាស់ដីសុំបាទដីសុំបាទនឹងចាំទៅឈូចង់កដោគេតលេងទីបាទទៅបានមួយសិច2លានមកមួយសិច2លានបាទឈូចង់កដាលបាំងគេគេមើលអត់ឃើញទេឈូគិនគិនហ្នឹងគេអង្គុយកដាលហ៎ Hello សំកង់បាយអាយផេហ៎ទីសំអូខេខ្ញុំទៅអូខេខ្ញុំទៅគេឥឡូវសុវីចេញពីម៉ាប់ជឿនទេបងបាំងនៅអានេះម៉ូយម៉ាប់ជឿនលត់វិញធ្ងន់ធ្ងន់អូយឆ្មាត់ងល់ចាប់បានទេបាទឥឡូវលទ្ធផលបណ្ដោះអាសន្នគឺ27បាទអរេបង24បាទទូនេះ24បាទគីឡូ24បាទឥឡូវទស្សនាជីវបន្តបាទគេគេគេឥឡូវទៅវិសេញមកឆ្វេងបោះមកឡងឡងប្រអប់ធ្ងន់ធ្ងន់គេឡាំយ៉ៃទៀតអូចំថ្នាក់មួយអូខេលើកសង់តង់នេះណាវៃពីលើបាំងបាទមិនធម្មតាមែនកាន់ឲ្យស្ងៀមមកពីណាកាន់ឲ្យស្ងៀមវាកាន់ឲ្យស្ងៀមហ្នឹងហើយបងកាន់ឲ្យស្ងៀមកាន់ប្រើដៃហ្នឹងផល72បាទបុយនៅសិមរៀបងតារាងក្រេ8បាទច្បាស់ហើយនឹងច្បាស់ហើយបាទយកទៅមួយច្បាក់ស៊ីណាហ្នឹងហើយច្បាក់ស៊ីខាង2បើស៊ីខាង4បានឈាមគូតហើយបាទហ្នឹងខាងសុវណ្ណិតមកឆ្វេងប៉ះជាមួយនឹងសិមរៀបងហ្នឹងហើយខាងវងខ្លាំងហើយលំដាប់ហ្មងខ្លាំងដែរទៅខ្លាំងលំដាប់ហ្មងលឹបហ្នឹងហើយល្អគិតទៅល្អបាទញ៉ាំបាយបីប៉ុណ្ណឹងដែរឲ្យគេតឲ្យ4ម៉ាចាប់ស៊ីម៉ាប់ឲ្យបានបងបើមិនឲ្យគេតឲ្យ4អត់មានតារាងនេះប្រព័ន្ធទេបងតារាងស៊ីមរៀបបងស៊ីមរៀបនឹងហើយបងគេដាក់ពីលៀនគូនឹង3ពីលៀនបងខ្ញុំសំរុបអានឈ្មោះសយវិតនៅខេត្តឧដុង្គមានជ័យនៅខេត្តបងគេលើយមើលទស្សនាជំនួយទីបាទសវណ្ណនេះជាប់បាំងហើយបាទអូខេឥឡូវយើងដូរលីងមួយសិនបាទលទ្ធផលបណ្ដោះអាសន្នគឺ 8-2 បាទអត់ច្បាស់ទេអត់លឺទេអត់យល់ចុះ2 4យក4ឈ្នះໄວបងហ្នឹងហើយ4ហ្នឹងហ្នឹងកន្លែងណាក្តីដែរបើខ្លាំងឲ្យគេតធ្វើអីមិនថាឲ្យគេតឲ្យបងគូហ្នឹងទៅប្រៀបជាមួយម៉ាប់នឹងសវណ្ណនេះបានបងគូអញ្ចឹងតែម៉ាប់នឹងសវណ្ណនេះគឺគាត់លំដាប់ស្រុកខ្មែរហើយទី4នេះគឺលំដាប់ស៊ីមរៀបទេបងអត់មកស្រុកខ្មែរទេបងនិតនឹងមកម៉ាប់ប្រមូលលុយទៅនៅស៊ីមរៀបហើយថ្ងៃនេះថ្ងៃគេប្រមូលលុយអស់ហើយបាទខាងណាពីណាបាទគឺសវណ្ណិតជួបជាមួយនឹងស៊ីមរៀបបាទហ៎ដល់សភាពមែនតលេងទី3ហីបងគូសម្រាប់គេថតកាមេរ៉ាណាមិនសេច2លានបងលានទេ
ើនៅខាងពីស៊ីសកស៊ូមហាមតៃបាទទៀងហើយបាទឥឡូវយើងចាំយើងចង់ដឹងអាណាច់នេះយើងមើលបន្តទៀតបាទតិចស្រួលដែរទៀងហើយទៀងហើយឥឡូវយើងផ្លេចឲ្យជួយសៀមម្នាក់មួយបងបាទជួយសៀមលើទឹកចិត្តម្នាក់មួយបងបាទយើងជួយលើទឹកចិត្តគ្នាទាំងអស់នេះបាទលេងម៉ាន់សិចអងលេងម៉ាន់សិចដបងនេះឥឡូវសវិចចេញវាអមាប់ទៅទេបាទគេបោះឡងឡងប្រអប់ដៃធ្ងន់ណាស់ចំខ្សែបាទហើយបាទល្អមែនទេបាទលទ្ធផលបណ្ដោះអាសន្នគឺ3ទៅនឹង8បាទហ្នឹងហើយម្នាក់ខាងខោសនោះស្ដាច់ថ្នាក់មាសបាទឈ្មោះងល់បាទឥឡូវយើងទស្សនាជាបន្តទៀតបាទឥឡូវយើងចាំមើលសវិសទៅទៀតហើយប្រអប់ធ្ងន់ធ្ងន់ណាចំឆ្មាត់ងល់បាទស្ដាច់ថ្នាក់មាសឆ្មាត់ទៀតមើលអត់ទីទេបងម៉ាប់យកជាប់បាទโอเคโอเคบอดี้ไนท์บอดี้ไนท์อ๋อมันเท่มากโอ้โหสวยบ้านแต่ว่าจะบ้านหมดฉลังว่ะหมดเตียงว่ะข้าง4 8 8บาทข้าง2บ้านแต่3ประตูเกเลยยังไงตะเล่นในเวียดนามไปยังไง22บ่งบ่งบ่งสวนนี้ตัวเวียดนามยังไง22อยู่โอเคអូនណាស់លោះចោះចោះបងខ្ញុំទៅបងរិះសាតកាខ្លាយយកសុខច្បាស់រិះសាតាទីសពចាស់សពចាស់មើលអត់ច្បាស់ទេបងឥឡូវយើងទស្សនាជាបន្តទៀតបងសេវាចេញពីបងម៉ាប់ទៅហើយបងឡងឡងប្រអប់ធ្ងន់ណាស់អូគេលេងទីបងស្មាត់ឆ្លាំងបាំងមែនបងនឹងឲ្យឈ្មោះខ្លាំងបាំងគឺឈ្មោះស្លូចបងឆ្លាំងឆ្លូចនឹងឲ្យសម្រៀប4បងហើយលីងទស្សនាជាបន្តទៀតឡាំយ៉ៃលុបវិញមកអូខេចំសវណ្ណនេះបងអូពីលើបាំងចេញក្រៅបាត់ហើយគឺទស្សនាមិនទេបងឥឡូវលទ្ធផលបណ្ដោះអាសន្នគឺ9-3បងខាងស៊ីមរៀប9ខាងស្វាននៀត3បាទមើលត្រាំងរៀប8បាទហើយព្រលណាបងធ្វើមកជួងឈៀងអត់មានលុយហ៎អស់លុយអូចិច្ចបាល់ចេញត្រាំងហ្នឹងបងមកកាន់នឹងហើយបើលេងទស្សនាជាបន្តទៀតបងបោះឡងឡងទៅលើប្រអប់ដៃធ្ងន់ណាស់បាទឡំដៃអូជះលើបាំងបាទនៅត្រាំងរេ8បាទត្រាំងរេ8បាទឥឡូវលទ្ធផលបន្តសមបាទដូរទៅដូរមក9ទល់នឹង3បាទទីចាំទីសិកបោកហ្នឹងឯងសិកបោកបងហើយគេលេងឥឡូវហ្នឹងកំពុងតែលេងចាំមើលទៀតកំពុងតែឡាយកំពុងតែលេងទៅលេងមិនសិចទេបងមកខាង4ឈ្នះបើយមានសិចទី2ទៀតបងសវណ្ណនៀតស៊ូស៊ូហ្នឹងឯងសវណ្ណនៀតស៊ូស៊ូម៉ាប់ឆ្វេងស៊ូស៊ូបងអូស្បាយវាសិចច្បាស់មកមកហើយអូខេចំបាំង3ទៅក្រៅដែរពី4មែនហ្នឹងហើយពី4ស៊ីលមុំមុំណៃទុកស្អែកផងយីស៊ីលមុំមុំណៃទៀតអត់បលទេបងពីបងស្អែកស៊ីមកគូស្អែកមានគូមកគូទៀតបងស្អែកសំភិចស្អែកទស្សនាងងនេះបងស្អែកមានគូទៀតអើបងងាយគិតងាយបានមោសិរៀនណាគិតលេងសរុបហ្នឹងឯងកាន់នឹងមិនបានលុយចុកដៃអឺគេវិញមិនសិច2លានបាទស្មើនឹង500ដុល្លារអត់ដឹងដែរបងអត់ដឹងគឺលេងថ្ងៃណាទេបង
នឹងឥឡូវច្បាស់ហើយបាទ3 8នៅក្រោយ start បាទពីលើចូលទៅសវណ្ណអូខេឡាំយ៉ៃជាបាំងអូខេបាល់ចូលបាល់ស្រីតបាល់ចេញមកលុបពងហើយបាទលាត់តំផលបណ្ដោះអាសន្នគឺអមិញពងតើស្អីវិញព្រឹកបងដប់ឲ្យស្អីលលាត់តំផលបណ្ដោះអាសន្នគឺ4ទល់នឹង9បងបងធឿនចាក់លេធឿនដល់នឹងក៏ចាក់ដែរធឿននោះទៅទៀតហើយម៉ប់ឆ្វេងល្អណាស់ហ្វាន់ណូលីប្រូអូខេអូយផ្លែឆ្លាំងហ៎ឥឡូវបានកំពុងហើយបាទលទ្ធផលគឺ9អស់5ទល់នឹង9បាទខ្ញុំតរើដល់ជួយបានអានខមមិនបាទព្រោះខមមិនច្រើនពេកបាទខ្ញុំមិនស្ិចពីលៀមបាទជួយឆ្លើយផងបងអ្នកដែលដឹងជួយឆ្លើយជំនួសខ្ញុំផងខ្ញុំហាប់បាទឯកំ pleix ជួយសៀទាំងអស់នេះបងអ្នកមុននេះអឺបានបាទឲ្យងាប់ងោលឯងណាអើហើយចំស្មានកងដាច់កអីឡាទៀតណាបងអើយខ្ញុំមិនដឹងទៅម៉េចទេបងអូខេឡាតាផលបណ្ដោះអាសន្នគឺ5ទល់9ដូបាទអេបងភាក់ដី FC តាមដានដែរដឹងបន្ទុកច្បាស់ទេបងបងសុវណ្ណនាតយកខាងណាខ្ញុំយកខាងទីយកខាងណាឥឡូវបងស៊ីងស៊ីងយកខាងណាបាទណល់មួយខ្ញុំហ៎បងអូខេសុវណ្ណនាតចេញត្រាវ15អូក្រុង2អូមានអាកត15ហ្នឹងរលទ្ធផលបណ្ដោះអាសន្នគឺ10ទល់នឹង5បាទគេលេងនៅស៊ីមរៀបតរាងកេរ8បាទ2លានរៀលម៉ានយូគឺ800នេះស៊ីអោវត្តយេអ៊ីលីននេះដល់ហើយមួយសិចអាវត្តធឿនណាទៀតតរាងក្រេ8នៅស៊ីមរៀបបងតរាងក្រេ8នៅស៊ីមរៀបអូខេឡាំយ៉ៃសុវណ្ណនាតល្អមែនទេបាទបុយបានល្អណាស់បាទ16រោងហ្នឹងហើយណាគ្នាគេដេញ16បាទមួយរោងបានទៅនៅស៊ីមរៀបខ្ញុំយកខាងឈ្នះអឺខ្ញុំយកខាងចាញ់ហ្នឹងនេះជួយចាញ់តង់វងណាហើយណាពីរបាល់ខ្លួនមួយមកខាងម៉ាប់នឹងបងបងនេះជួបជាមួយស៊ីមរៀបងខកក៏ហំបីលវៃវៃយល់ហៅវៃទៅយល់អឺខ្សែត្រង់ចេញក្រៅមានស៊ីក្រៅអត់ខ្ញុំអត់ច្បាស់ដែរមានស៊ីក្រូខ្ញុំខ្ញុំជួយឡាយទៀតសំខាន់ជួយសៀទៅមកជួយសៀគ្នាម្នាក់ម្ដងមកគឺជួយសៀម្នាក់មួយម្នាក់មួយមកមានអីអ្នកមកមុនសៀមុនទៅអ្នកមកក្រោយយើងសៀតាមក្រោយស្មើគ្នាចាំពីយើងសៀស្មើគ្នាដូចយើងចុចឡាយភេងម្នាក់មួយមកស្អងស្អីលេងទៀតអាយអូ17រងមួយលានហ្នឹងហើយរងមួយលានមកលងរងខ្ញុំខ្ញុំបាញ់ឲ្យ17មួយលានមានរាង10មករាទេបងបូតាលើកលេងនៅកេរ8ហើយយើងមើលការប្រកួតជាបន្តទៀតបងបើចំទៀតទៅស្វីចេញពីម៉ាប់ទៅលូតបោះឡុងឡុងអោបដៃធ្ងន់ណាស់
ចេញក្រៅបាត់ហើយឡំយ៉ៃវៃប្រអប់ចេញក្រៅបាត់មែននេះបងគេឡាយដល់លូនមានខ្ញុំនឹងថាគេទៅអីឡាយដល់លលកធំដល់អសនគឺ6ទល់នឹង10បាទនឹងអរគុណជំនួយអ្នកសេបាទបង6ទល់នឹង10បាទអូយឆាច់អូឡំនេះវាគាត់ល្អណាស់ឡំយ៉ៃខ្សែត្រង់ចេញក្រៅចេញក្រៅអូបន្ទុកទេបាទបងម៉ាប់នៅខេត្តកំពតបងម៉ាប់នៅខេត្តកំពតបងទីលានតង់20000ទីលានតង់20000បងទីលានទីលានទីលាន20000បាត់តាមបងកំពតកំពតហ្នឹងហ្នឹងហ្នឹងកំពតអអ4ហ្នឹងឯងបាល់មូលបងកំពតអអលលកធំដល់17ឯងបង17ឯងបងធៀបដៃអេស៊ី17ឯងបងបាទមករត់រត់មករតនៈពេជ្រវាគេលេងនៅស៊ីមរៀបបងតរាងករៀប8បងចប់ហើយខាង4ហើយចោលហើយបងហ្នឹងហើយគ្នាខោកំហងកំហុកបងម៉ាប់លូសវិញនេះផ្លែចំអូសវិកងទេបាទមិនធម្មតាទេបាទវ៉ាវលូសកងសវិទៀតគឺជាលំដាប់ត្រកខ្មែរមែនបាទក្បាលជើងអត់ក្បាលជើងមានបងបាត់ក្បាលអត់ជើងខោអាវទេបងអើយខ្ញុំយកខាងទីបងបងឡាយហើយកុំលុបអត់លុបទេបងបឡាយលុបឈប់ឡាយហើយស្មើខាងទី200000ហ្នឹងហើយទៅហើយផ្លែអូស្មាត់ងល់ល្អណាស់អឺខ្សែត្រង់ត្រូវមុខអ្នកក្រៅបាទល្អមែនទេមកតាវេតតាវេតទៅទៅទៅនៅក្នុងនៅក្រៅពងឡាយពីទៅទៅលេងហ្នឹងណាទីមរៀបតរាងក្រេ8 4អត់ទេបោះបាល់សម័យនេះឲ្យតឲ្យពី4បោះទៀតមិនស្ទាវខ្ញុំប្រាប់ឲ្យថាយកខាង2ព្រោះម៉ាប់ដៃគូខ្ញុំហ្នឹងឲ្យបងល្អម៉ាប់ល្អនេះមកខិតទីមរៀបហើយមិនចន់ហើយជួយអានអត់ដាច់ទេច្រើនពេកអានអត់អស់ទេសុំទោសបងបើមិនដល់បានអានខមមិនខាង2ហើយអរគុណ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 ជួយឡាជួយសេជួយឡាជួយសេស្អីឡើងយើងមានគូពិសេសទៀតបាទកំភ្លេចបាទអរលេងទស្សនាគូពិសេសដែរបាទតែពិសេសទី4មកឥឡូវសុវិចេញពីឡាំយ៉ៃមកហើយកងកងលឹកបណ្ដាអឺដៃសតបាទខ្ញុំគីយើងធ្វើវាច្បាស់ដែរមិនដឹងវាអត់ច្បាស់ទេខ្ញុំក៏ចង់ឲ្យច្បាស់ដែរកាលណាបងមលីនៅប៉ៃប៉ែតខ្ញុំអត់ដឹងទេកីឡាករគេមិនដឹងខាង3ខ្មែរខ្មែរទាំងអស់នេះបងគាត់ខ្មែរទាំងអស់ហ្នឹងញ៉ៅបីសតបាទហ្នឹងហើយបាល់នេះបច្ចេកទេសគេបងបោះស្ទៀវហើយអូខេស្ទៀវហើយគិតមកគេបងហ្នឹងហើយចិត្ត 20 ហើយបាន 20 មកឈ្មោះដូចថៃដាក់ម៉ាន់លុយ2លានរៀល2លានរៀលបន្ទុក10ទល់នឹង8បាទបងសរៀនមើលដល់តាហ្នឹងអូខេអូយចាប់ទៀតបានបាទចាប់ស្វាតបានទេបាទលទ្ធផលមនុស្សអសនគឺ11ទល់នឹង8បាទ42បង42បង3 42លេងបានទៀតនេះគឺជាសិចទី1បងឥឡូវជិត20ហើយបងនេះជួយសេបាន20ជួយសេគ្នាគ្រប់20មកឥឡូវយើងមើលស្វាតខាងពីឡាំយ៉ាយទៅបាទអូបងនេះឈ្មោះឡោណាស៊ីទ្វីទៀតគ្នាទៅស៊ីកាត់បានមកណងឯស៊ីទ្វីឡោឡាត់ផោបណ្ដោះអសនគឺ12បងមកពេកដៃ12ហើយបង12 8បង
12:08 ឥឡូវលទ្ធផលម្ដងអសនប៉ុណ្ណឹងឥឡូវយើងចាំមើលទស្សនាជុំតទៀតបាទសំខែទៀតបាទអត់មានអីប្រកែកទេបាទអត់មានអីប្រកែកទេបាទចំខ្សែទៀតអោយទៅញឿបាទវិជោលវិជោលហើយវិគិតប្រជាងាយទៀតឥឡូវ13:08បាទទៅប្រហែល13:08បងមិញស៊ីស៊ីលីមកគ្រប់ទៀតចំខ្សែបងឥឡូវយើងរីទៅស្នាជិះបន្តទៀតសវិចេញពីឡាំចៃមកបាទសវណ្ណនេះនៅខេកកដាលបាទអូខេល្អលេងនៅត្រង់ស៊ីលី8អូយបៃបាំងទៅក្រៅហើយគេទម្លាក់ស៊ីស៊ីក្រោយហ្នឹងហើយស៊ីស៊ីក្រោយក៏បានណាតែមើលរឿងមានមិនស្អីគូនេះទីទីទស្សនាជីវិតបន្តទៀតបាទទុកខាង4ណាខាង4ក៏បានខាង3ក៏ខាង2ក៏បានទៅហើយម៉ាប់ជួយវ៉ោខើត្រង់ទៅចេញក្រៅបិទត្រឹម13ហ្នឹងហ្នឹងបិទទៅជាប់ហ្មងទីណា1ពេលមេសិចបាន2លានទៀតហ្មងលាត់ត្រង់ហ្នឹងក្រេ8នៅក្រោយស្តាតហ្មងនៅក្រោយស្តាតយើងនៅក្រោយស្តាតយើងហ្មងជិះមកឃើញអត់សូវច្បាស់ហ្មងសំទោសហ្មងទុកស៊ីស៊ីក្រោយហ្នឹងហើយស៊ីស៊ីក្រោយក៏បានដែរណាយមួយខេបាទអូអគុណចាវ៉ារីណៃវ៉ារីណៃបាទមួយខេហើយមួយខេបើគាត់ជិះមាន2ខេទៀតយើងខាង4ថៃមានអត់មានថៃហងខាង4ឡាំយ៉ៃឈ្មោះខ្មែរទេបងតាសនាមគាត់ឡាំយ៉ៃហ្នឹងអត់ច្បាស់ហ្នឹងកន្លងកោហ្នឹងគេលេងមកស្អីយោតើទៀតអត់ល្អទេបងទៅខាង4 100,000 ហ្នឹងហើយខាង4វាទុកចោល100,000ឯងគេតលើគេត16ហ្នឹងទៀតអាមានស៊ីក្រោយទៀតហើយអាចបងអូខេបិទអូខេឥឡូវយើងទស្សនាជាបន្តទៀតបងច្រឡំណាគុណទីទៀតចេញក្រៅទៅវិញឡាំយ៉ៃហ្នឹងហើយឡាំយ៉ៃបងលេងនៅខេត្តសៀមរាបខេត្តសៀមរាបបងលេងទស្សនាជីវបន្តទៀតបាទអើយបងមកលោតទៅទៅប្រអប់ដៃគាត់ធ្ងន់ធ្ងន់ណាស់ស៊ីហើយបាទជួយជូតកាមេរ៉ាអបាក់ជួយទេបងកាមេរ៉ាខ្ញុំអញ្ចឹងឯងថតជួយគាត់ច្បាស់ទូសាប់វាចាស់បងទូសាប់វាចាស់ដូចខ្ញុំប្រាប់វិញទូសាប់វាចាស់ខាង map 9បងខាង4 13បងហ្នឹងឯងខ្មែរនឹងខ្មែរមានខ្មែរនឹងខ្មែរសេរីនេះខ្មែរនឹងខ្មែរស៊ីទៀតហើយចោះចោះល្អណាស់បាទលទ្ធផលគឺ10:13បាទបិត13ជាប់បាទហ្នឹងឯងបងមកវិញ 3G យើងយកដល់អត់ស្មូតហ្នឹងហ្នឹងឯងគេលេងនៅលទ្ធផលបណ្ដោះអាសន្ន10:13បាទកីឡាករសម្រាប់ផលទឹក2នាទីយើងឡើកំពុងទៅភាសាគ្នាបាទបន្ទុក10ឯងបងបន្ទុក10ឯង10:13បងគេដើរលេងគីឡូស៊ីបាល់គីឡូស៊ីបាល់មកអ៊ីនធឺណិតពីខ្សោយទូសាប់វាចាស់ផងដាក់កណ្ដាលឲ្យច្រើនមកបាល់ហ្នឹងខ្លាំងទីខាង2មកវិញភ្នំពេញមកយើងនិយាយទៅមកវិញភ្នំពេញចុះហ្នឹងឯងសេវាគាត់ល្អម៉ាប់ស្រុកខ្មែរគេឡើយយើងមើលបន្តទៀតបាទលូតហើយហេទីទៀតហើយបាទអត់មានទីណាយោទេបាទអត់មានទេមក
nên nên nay vô thế. Bắt được phong bóng đá son cứ đập mũi tới nó đập bay mà. Đập mũi tới nó đập bay mà. Lời chào mừng. Tiếp ban đi bạn. Còn mới tiếp bằng. Cái trọng, vài chỗ cái trọng. Lời tổ tí rái. Bỏ lông lông. Xe trông. Chọn xe đang tầm mơ đi bằng. Ồ, ọt mơ bị dừng ai. Ồ, chật ai bạn. Đỏ co xe trông. Cái chênh chênh mà sâu rồi. Ở chỗ đấy bảo mày ở chỗ đấy không? Mặc bay đập pi không? Nơi khám buôn của buôn ngạch lấy chai không? Tụt đập bay đập mua thì tam nên bật bật. Lỡ đi đi tuần này thì mình đi tuần này thì mình to thế bạn đợi xe ba chênh pi làm dài vào. Bỏ lòng lòng từ lưu vây. Sra sra. Sự văn niết. Đầy sốt bát. Đầy sốt rồi. Chuyện khi nạc mai ở đây nữa này. Chuyện chất sự văn niết ra. Chuyện chất quất quy lại thiếp như vậy không không? Nâng ngay quất lên bị thằng ngay mà xây dây. Lời quất lên tiếp rồi. Khang buồn lên như chụp đường tay khang buồn. Kì cầm hình dao dao vào lắm. Đòn mà. Bóp tay lưu phai. Đầy sợt rồi. Hồi bỏ rồi. Nó ngay miên này khang thật chấp ba này. Khang thật chấp ba hơn của ba đầm rơi chất nữa. Mà nó chất ra. Hồi chấp ba sợt vợt chấp ba ấy. Rồi dừng thọt vô bấy. Tu dạp dừng được cái chá. Chấp ba này đã. Tu sắp nhóm với cha chuẩn cao này mới cha chứ tu sắp nhóm tiết mùi cho bác. Ok, chênh ra ơi, chôn mục chôn mùa này thôi ai lúc. Miên đầy, miên đầy. Thầy mình nhặt đằng đấy thì mình đi chỉ cột bàn lấy này. Bóng văn na cột lùm bùi của phơ bàn lấy rồi. Vô rì nay. Lời mà khê pi ơi, lời chui xe khê bàn mà khê làm không? Xe trong thiệt, ôi chênh mà sợ thiệt rồi. Ồ, mình tên bạn. Lên mà xe chứ bọn, lên phương lên mà xe bọn. Lên này có răng cái đêm bấy xin riêng chứ bọn. Đóng chú bàn, đóng chú bàn, nâng ngay bọn. Đóng chú bàn, đóng chú bàn, nâng ngay bọn. Đóng chú bàn, đóng chú bàn, nâng ngay bọn. Bàn này bọn. Âu côn, nâng ngay, côn, âu côn, nâng ngay. Xí xử vi bắt hai bắt. Mình cua này, mình cua chưa xí xử vi bà. Lời lật tập hồn bằng đá xoăn cư. Đập buôn tuần lưng đập mùi bà. Đợi kháng xử văn, đợi kháng làm dây. Đập buôn kháng xử văn nít đập mùi bà. Lời dừng chăm mươi tốt xin ai chỉ phần to thế à. Cứ thả bà mùi bà, chứ ai phải hai bà này bà mùi bà. Nice, nice, very nice. Mặc rộp như là nọ ấy bà bán lên nọ đời. Khang pi sẽ bán liệt đừng mặc chú ý. Ok. Chỗ băng à. Ok. Lật tập phó bán mình chọc bắt ra bà. Đấy lật tập phó cứ bọc pram tương bọc mùi bà. Pi liên rìa bà, nghe này tiếp bà. Vượt chỉ lo mấy bà. Xây bắt ra bà, ai đó là chui lại phê cơn phong mặt bóng phê chứ mùi kìa. Thì mà mình đi score quá đấy. Xây ha volleyball bà. Khởi hình quá đấy chui lại phê cơn đi mấy bóng. Bà là số mọc con ở chùm phùa ca mưa. Sao miên cu kroi chết. Nhóm đừng lại chú này thằng con đi mấy bà. Số mọc con bà.